ទីតាំងជួលមន់អនឡាញនៅខុំព្រៃភ្នៅស្រុកពារាំងបើកលេងយ៉ាងរំភើយគ្មានអាជ្ញាធរនិងសមត្ថកិច្ចបង្ក្រាបឡើយព័ត៌មាននេះឧបត្ថម្ភដោយឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វាររូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនង ទីតាំងជួលមួនតាមអនឡាញក្នុងភូមិព្រៃភ្នៅឃុំព្រៃភ្នៅស្រុកពារាំងខេត្តព្រៃវែងដែលគេស្គាល់ថាម្ចាស់ផ្ទះមានឈ្មោះហ៊ានឌឿនបើកលែងយ៉ាងរំភើយមិនរំខានដល់អាជ្ញាធរមានសមត្ថកិច្ចក្នុងមូលដ្ឋានឡើយប្រជាពលរដ្ឋដែលរស់នៅក្បែរទីតាំងនេះបានប្រាប់ធីនអមេដងថាទីតាំងនេះគេសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃគេឃើញមានមនុស្សចេញចូលលេងមិនដាច់នោះទេគ្មានអាជ្ញាធរ ឬសមត្ថកិច្ចចុះបង្ក្រាបនោះឡើយហើយអ្វីដែលសំខាន់ទៀតនោះបទល្មើសចោរកម្មក៏កើតមានដូចជាចោរឆក់ចោរលួចចោរប្លន់គាត់ផ្ទះយកទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋជាដើមគឺអាចកើតចេញពីល្បែងស៊ីសងទាំងនេះឯងប្រជាពលរដ្ឋដាក់ការសង្ស័យថាតំណងជាបែកភ្លើងខៀវពីសមត្ថកិច្ចឬត្រូវរើជាមួយម្ចាស់ទីតាំងបានជាដំណើរការបានរលូនយ៉ាងនេះសូមរំលឹកថាកន្លងមកសម្ដេចកាលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ
ទីអនអឹមលោកឆេងធឿរមូលជើងខ្ញុំមានគុតគង់ធឿរមូលដៃអ៊ីណុកញោមធឿរុតធឿសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រធឿរមូលនិងម៉ូទ័រធឿរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនង 0669 269 8